ឬក៏មិន អឺព្រះអង្គប្រោសអ្នកមានឧបនិស្ស័យ ពេលថាអ្នកមានឧបនិស្ស័យ វាមានទានូបនិស្ស័យ មានសីលូបនិស្ស័យ មានភាវនូបនិស្ស័យ។ បុគ្គលខ្លះមិនមែនទាល់តែមានឥន្ទ្រីចាស់ខ្លាឃើញច្បាស់សច្ចធម៌ទេ បើទោះជាមានឧបនិស្ស័យក្នុងការធ្វើទានតែបន្តិចបន្តួច ក៏ព្រះអង្គទៅប្រោសដែរ។ អញ្ចឹងអឺមានពេលខ្លះ សូម្បីតែសម្បត្តិជាដេរិឆានខ្លះ យើងហ្នឹងឯង ដេរិឆានមិនមែនបដិសន្ធិដោយទុហេតុកៈ ឬក៏តហេតុកៈទេ គឺដោយអកុសលវិបាក។ បាទ បាទ ឯមកសាច់ដៀបលោក ប៉ុន្តែបើមានឱកាសដើម្បីឲ្យព្រះអង្គពន្យល់បានខ្លះ ដើម្បីឲ្យគាត់នឹងបានឧបាយនៃការគិតខ្លះ ចម្រើនកុសលខ្លះ ក៏ព្រះអង្គប្រោសដែរ។ ឧទាហរណ៍ដូចជាអេរកបត្តនិករាជ